បាទជាសួរបងប្អូនបងប្អូនអំពមមានចិត្តតាទាំងអស់គ្នាបាទថ្ងៃនេះបានមកធ្វើការប្រក់ផ្ទះឲ្យបងស្រីបាទថាទៀតហើយបាទអញ្ចឹងចាំបានចាំតាមដានទស្សនាទាំងអស់គ្នាប៉ុន្តែផ្លេចបន្តិចបងប្អូនអំពមមានបាទដោយសារម្ចាស់ផ្ទះគាត់ស្រឡាញ់ដេកគ្រេអញ្ចឹងគឺគាត់កំងដេកគ្រេមកប្រក់បាទចឹងហើយដេកគ្រេមិនដឹងគាត់ទិញមកគ្រេមកនេះមកប្រក់តាំងពីម្សិលនៅលើដីក្រេគឺតំរហុំវាប្រវែង1ម៉ែត្របាទអញ្ចឹងបដយ3ម៉ែត្រកន្លះធ្វើតាមទូតទៀតបាទលើតុបបានដីក្រេនេះប្រក់គឺស្អាតមែនកណ្ដាលមួយសម្លឹកឯធំប៉ុណ្ណេះទេឆ្កលពើទឹកដោះអពើប្រាក់ហីអត់ទេកាត់ទៅ
Thank you.
កាត់នោះបងពូនគាត់ផ្ទះតាមកអានេះតើតាទិញគេបានគេកាត់បាទហើយគេកំងកាត់នោះសាច់ចិនគេទៅគេកាត់ចិនតែឃើញតើអង្សូវអានេះគេមូលស្រាច់ដុំប៉ុនគៀងអានេះមកគេ4 ដុល្លារមកកាក់ហ៎4 ដុល្លារមកកាក់បើសិនជាយើងយកប្រវៃខ្លួនឯងបើគិតតាមថ្លៃឈ្នួលថ្លៃឯងផងចូលមកគេ6 ជើងមកលៀតស្រាច់ហើយដំស្រាច់ដំមូលដូចពីងយ៉ាងនោះចាញ់មកលៀតបាទអ៊ំពូមីងតែបងវត្តថាគឺបដូរសង្សីបដូរដំបូលបាទប្រើដំបូលគុណការ៉េ1ការ៉េ4ដុល្លារមកកាក់អានេះគាត់ណាទិញមកណា4ដុល្លារមកកាក់អានេះបើសិនណាម៉ៅគេឲ្យគេមកធ្វើវិញចូល1ការ៉េ6រៀលអីជាងណាអ៊ំពូមីងបាទ6-7 រៀលបណ្ដែកវាមានដែកដំបូលវាមានគុណការ៉េចឹងវាមានតាម C ដែរអំពូមីងវាមាន2C 2C កន្លះ3C 3C កន្លះ4C 4C កន្លះឬក៏5C អីចឹងណាអំពូមីងឬថាដែកមិនមែនថាអូដែកកន្លែងនេះធ្វើអត់ថោកដែកកន្លែងនោះធ្វើអត់ថ្លៃតាមការពិតដែកកន្លែងខ្លះធ្វើប៉ុណ្្នាប៉ុន្តែអត់ថ្លៃជាងគ្នាចឹងអំពូមីងព្រោះដោយសារតែគុណភាពដែកហ្នឹងវាផ្សេងគ្នាបាទដែកវាមានគិតតាមទំហំ C របស់វាដែរអំពូមីងបាទមិនលើថាដែកចេះថាអូកន្លែងនេះអស់ធូរថ្លៃហ្មងក៏កន្លែងនោះធ្វើអស់ថ្លៃមែនមែនទេអង្គពុំមីងដោយសារតែកន្លែងមួយធ្វើប្រប៉ុណ្ណេះមែនប៉ុន្តែវាមានទំហំ C របស់វាតាមការពិតអ្នកខ្លះធ្វើទៅគាត់អត់យល់ពីដែកទេបាទទីសង្កសីពីអីចឹងណាអង្គពុំមីងបាទធ្វើទៅចេះតែធ្វើទៅឲ្យតែបានលើគេថាដែកគេទៅគេដាក់អាម៉េចក៏ដាក់ទៅចឹងណាអង្គពុំមីងបាទគេដាក់អាម៉េចក៏ដាក់ទៅចឹងទៅតាមដែលគេចង់ដាក់ចឹងណាប៉ុន្តែអ្នកមុននឹងធ្វើដែកបងប្អូនត្រូវដឹងថាចង់បានដែកប្រមាណ C វាជាប់មិនអាហ្នឹងវាមានគុណភាពមិនគឺយើងត្រូវដឹងថាដែកហ្នឹងវាអាចជាប់ដល់គុណភាពប្រមាណឆ្នាំអញ្ចឹងណាអ៊ំពូមីងបាទឬមួយក៏ដែកហ្នឹងវាស្ដើងពេកឬមួយក៏ប្រើដែកឲ្យគ្នាប្រើ C កន្លះអីអញ្ចឹងណាបាទ C កន្លះ2C អីអញ្ចឹងស្ដើងពេកអីអញ្ចឹងណាអ៊ំពូមីងបាទអញ្ចឹងយើងប្រើអាដែកសង្ស័យនេះ3C កន្លះហើយនេះបាទ
2-3ទៅណាThank you.
នេះលែអត់ថាធំមកយកទូទៅនៅទៀតតអោះយកលើវាយអេមកថកនេះដាក់មកថកអាធំនោះណាអោះនៅលើតអេរត់ចោលឲ្យទៅណាតែគាត់ធំអេអាយទៅទៅតែមកថកនោះហ្នឹងមកថកអាធំណាយកថងធំមកវិញតាជ្រាកហើយតាThank you.
ៅពីទេតាដាក់3ព្រីជ្រាបែបពុកកដាលអើពុកទឹកវ៉ាល់នេះខាងបេះមក3ដាក់កបកដាលThank you.
បោះថាចេញមកไปไอ้ไปข้าวไปกับไปชั่วก็จะการเตะได้นั่นจะได้ทอมอายกล้าเดี๋ยวได้ตัวสังเกต
ទៀតតដល់កំខើតទៅលំអីគេតែខ្លួនឯងមិនមានឯងក៏ផងណាទីងទៅដាក់កយុនទីងដាក់កយុនទីងទៅទៅវាកាយកាយបានមើលthank you
Cái đây kìa này. Thank you.
Thank you.
្លីពេកដឹងខ្លាច់ខ្លីណាខ្លីខ្លីពីគោលที่นี่เลย
Thank you.
Thank you.
ត្រូវក្រុមមើលបាទលើមែនThank you.
យកហើយទៅកុំខ្វះเดี๋ยว
ấy cơ lôi tịch đọc rồi mà anh ta biết cứ mơ nó tớ mau đã sợ không quay mày nó con xua ពីបីដល់ថាពីដីដល់ថាបីបាត់ទេបាត់ទេ
Thank you.
មានចេញទៀតអើយហុចឲ្យដល់វិញThank you.
នៅឈ្មោះអ៊ំមីងឥឡូវមកធ្វើការទៀតតស៊ូដល់ហើយI'm going to go.
cái lư. Cái nó lư ta. Tôi hơi cái lư. Cái mút. Thank you.
សិនជាជន4ទឹកយ៉ាងគប់មិនទឹកម្លេះឡាហ៎មិនទឹកនោះលោកក្រុមនេះទឹកនេះនេះលោកគៀនហើយបោះមកលឿនព្រេបែកហើយចាំឌូអានេះឌូដងក្រុងអានេះណាព្រេងទេyou
ឲ្យតាមមែនទៅចាំទៅផងណាណាពុតខាងនេះតាដាក់ក្តាក្តា5មែនអើយំនេះហ្នឹងគេចាំមកស្ពៃស្ពៃលោតThank you.
Thank you.
ផ្ទៃឡើងsoy ra soy som soy đây rồi giặt mà cho nó giặt net a papa pro me chứ rồi sắp bài vậy để đặt trong anh cái gì nào để có cái quả tiên nhiên àcái bánh chọc lắm trời khi nó đã ảo lắm nó lại bỏ sang đấy mưa mực mười chạy sang thôi mà chạy chưa sang mười sang sang rồi chạy thác ốc mày lưỡi lòng trời đủ lâu tê men su lục hôn tê ừlau cũng chết cái bếp đá đây lâu ông tí chắc có con đi bằng chẳng con tí chết rồi phục kỳ hai tao chết cắt này chết cắt này ông à sao sao tôi nhầm cắt vợ sư sô cụ chọc ban đâu ế ngồm chọc ban đâu rồi mình chọc ban đi đã cứ đi chết phù cơ đầy bọ rồi hả làm tính cơ lùi đi chắc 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 hay lâuนี่จะบันติจับโคโคนเดี๋ยวจะเอใจครับนี่ยังไงเจ้าน่ะซอยมันซอยซื้อหวังตะนี่โอ้อันนี้ออนไลน์เอ๊ะจะล็อกออนไลน์ป่ะกะออกกะก็ต้องเอาดิเช่เอาไม่ใช่เออไม่ต้องกะดิเช่ล่ะนี่เลยเลยSoy.
bạn ơi phải không ơi cho crop tí các bạn tạt cho bạn ấy nhầm bài.
ใครรวยพอกูตอนเถอะเพื่อนไอ้แก่ใจพวกกันพวกกราวกราวกายกราวกราวรวยนี่อ่ะก็แก่เลยเอาไปทางรถมันเฮ็ดไปเลยเอาไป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 
ាមបាក់មកជាហៀងចុងThank you.
អឺទីចេញក្រៅឈ្មោះមកទីតាមមើលឃើញអូក៏ដាក់ត្រូវទៀនតាមមកត្រូវពីទីមួយកន្លះឡើងពេញមកទីមកទីណាទីមកកាត់ទីអាខ្ញុំគិតពីបានណាThank you.
ៃទៅយកបន្ថែមតាខ្ញុំមកបាត់ផ្លេកទៅបើពេកឃើញចុកផែនដែរលឺជួងដល់ប្រយោជន៍ផ្លេកពូទៅគិតបាយលើកលើកចាប់ទៅលើកលើកលើកពេលបាយយ៉ែពីមកពីបាយចូលទៅបាក់បាក់អែអត់ស្រួលទៅសាច់ថាน้องมุยน้องมุยเฮ้ยเจียกตรอยตะตรายยืนคุยนานโอ้ตะตาโตเจแกวอ่ะแกวอ่ะโหลาดนี่จะเลิกตก
ấy đâu, cho lại đặt quần đi. Chẳng lại 40 này ơi. Bây giờ bắt quất sẵn, bây giờ rẹt hỏi. Một mẹ quất rồi đi. Bây giờ nó khô đi. Người cha có bị sẵn, có bị nhận đủ. Thôi. ไปข้างหน้าแล้วหรอนี่ไปก็จะอัดใช่มั้ยเดี๋ยวจะเดี๋ยวได้ค่อยๆนี่พอมันต้องมาติดหมูปกพวกเรามาจําแล้วเนี่ยเยอะๆอยู่โอ้โหเต้ๆมันเต้ๆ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 เต้
ប្រាប់អើយស្រួលហើយទេតាចុះវិញបងដាក់មកដល់ចុះចេញមកពីគ្រោះវាយទៅវិញបាក់តាដាក់អារ៉ាគុំមីបាទជសួរអំពូមីងយាយតាបាទប្រក់ដំបូលបានរួចហើយអំពូមីងបាទហើយនៅបាំងរៀនក្រោយអំពូមីងបាទហើយនៅធ្វើចំណើបាទចំណើមុខចំណើក្រោយបាទនេះចំណើគេចុះមកខាងក្រោយអំពូមីងបាទបាទនៅក្រោយផ្លាស់ចុះមកក្រោយបាទទើបបាំងបានមកជាងនេះអំពុមីងបាទរៀនក្រោយបាទទេបងស្រីវាថាបាទបាទវីដេអូនេះមានតែប៉ុណ្ណេះសិនទេអំពុមីងបាទបងមានកំហុសខុសឆ្គងពាក្យពេចន៍ណាំសំរុំសូមខន្តីនិងអភ័យទោសពីអំពូមីងយេតាទាំងអស់គ្នាអន្តស្នាតសេចក្ដីវិតជាងជាងនិងកិភូមិនេះទាំងអស់គ្នាបាទខ្ញុំបាទសូមជូនពរអំពូមីងជួបតែសេចក្ដីសុខនិងសេចក្ដីចម្រើនរុកទូលទានមានបាន
ជៀសផុតពីងឺផ្សេងផ្សេងបាទនៅពេលនេះគឺខ្ញុំបាទសូមអរគុណសូមជម្រាបលាចាំជួបគ្នានៅវីដេអូវគ្គក្រោយទៀតបាទអរគុណច្រើនអំពុំមី